ជាទស្សនវិជ្ជាទីមេត្រីដូចយើងនឹងทราบហើយថាលោកស្រី Nancy Pelosi ដែលជាប្រធានសភាដំណាងរីអាមេរិកបានរៀបចំកម្រងក្នុងការបំពេញទស្សនកិច្ចទៅលើដែនកោះតៃវ៉ាន់នៅក្នុងខែសីហាខាងមុខនេះបន្ទាប់ពីលោកស្រីបានអខានក្នុងការបំពេញទស្សនកិច្ចទៅលើដែនកោះមួយនេះកាលពីខែមេសាកន្លងទៅយ៉ាងណាក៏ដោយលោក Joe Biden ដែលជាប្រធានាធិបតីនៃសហរដ្ឋអាមេរិកព្រមជាមួយនឹងទីប្រឹក្សាសន្តិសុខជាតិអាមេរិកបានអបយោថាវាមិន មិនជារឿងល្អនោះទេនៅក្នុងការទៅបំពេញទស្សនកិច្ចនៅលើដាច់កោះតៃវ៉ាន់នៅក្នុងឱកាសនេះដោយសារតែមានសម្ពាធក៏ដោយជាមានទំនាស់ជាមួយនឹងប្រទេសចិនយ៉ាងណាក៏ដោយនៅពេលនេះក្រុមអ្នកវិភាគ បានកម្ពុងតែសង្កេតមើលថាតើប្រទេសចិននៅមានការឆ្លើយតបយ៉ាងណាប្រសិនជាលោកស្រីនាន់ស៊ីផេលូស៊ីពិតជាទៅបំពេញទស្សនកិច្ចនៅលើដែនកោះតៃវ៉ាន់ដោយការនិយាយមាននោះយ៉ាងណាក៏ដោយគេសង្កេតឃើញថាចិនបានប្រមាណធ្ងន់ធ្ងរជាច្រើនផងដែរនៅក្នុងអាកាសដែលលោកស្រីបានប្រកាសនៅពេលកន្លងមក ដូចនេះដើម្បីនិយាយកាន់តែច្បាស់ថាតើចិននឹងមានការឆ្លើយតបយ៉ាងណាទៅលើលោកស្រី Nancy Pelosi <laughs> ប្រសិនជាលោកស្រីទៅបំពេញទស្សនកិច្ចនៅលើដែនកោះតៃវ៉ាន់នោះអាស្រ័យហេតុនេះនៅពេលនេះសមទស្សនកិច្ចជនទស្សនាបတ်វិភាកបន្តដោយតទៅ ប្រធាននាយដ្ឋមន្ត្រីអាមេរិកលោក Joe Biden ក៉បិសបដាមុនបានបញ្ហើបអនដឹងថាទីប្រឹក្សាយោធានិងសន្តិសុខជាតិរបស់លោកបានជំទាស់ទៅនឹងផ្នែកការបំពេញទស្សនកិច្ចរបស់ប្រធានសភាដំណាងរីអាមេរិកលោកស្រី Nancy Pelosi មកកាន់កោះតៃវ៉ាន់នៅខែសីហាខាងមុខនេះ។ ភ្នាក់ងារនៃដំណើរទស្សនកិច្ចរបស់លោកស្រី Penelope ត្រូវបានជົບសាយមុនគេដោយកសែត Finan Khan ដែលបានរាយការថាលោកស្រីនឹងដឹកនាំប្រតិភូសភីអាមេរិកមួយក្រុមមកបំពេញទស្សនកិច្ចនៅកោះតៃវ៉ាន់ជប៉ុនសង្ហបូរីឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីព្រមទាំងទីបញ្ជាការយោធាអាមេរិកប្រចាំដំបន់ Indo-Pacific ដែលមានមូលដ្ឋាននៅឯរដ្ឋ Hawaii ផងដែរ បាទតាមលោកជូបៃដិនយោធាអាមេរិកកថាដំណើរទស្សនកិច្ចរបស់លោកស្រីផេឡូស៊ីមកកាន់កោះតៃវ៉ាន់នៅក្នុងពេលបច្ចុប្បន្នមិនមែនជាកំណត់ល្អនោះទេហើយក៏មិនបានបញ្ជាក់លម្អិតអ្វីនោះដែរក៏ប៉ុន្តែលោកស្រីផេឡូស៊ីផ្ទាល់បានអះអាងថាលោកបៃដិនបារម្ភខ្លាចក្រែងថាជនអាចនឹងបាញ់ទម្លាក់យន្តហោះរបស់លោកស្រីបន្ទាប់ពីប៉េកាំងបានប្រមានថានឹងចាប់វិធានការឆ្លើយតបយ៉ាងម៉ឺងម៉ាត់ប្រឆាំងបលោកស្រីផេឡូស៊ីពិតជាបំពេញទស្សនកិច្ចមកកាន់ទីក្រុងតៃប៉េ menu ដែលអាចនឹងខ្ល้ายទៅជាដំណើរទស្សនកិច្ចលើកដំបូងបំផុតរបស់ប្រធានសភីតំណាងរីអាមេរិកនៅក្នុងរយៈពេលជាង25ឆ្នាំមកនេះក្រៃអតីតប្រធានសភីតំណាងរីអាមេរិកលោក New Gingrich បំពេញទស្សនកិច្ចមកកាន់កោះតៃវ៉ាន់កាលពីឆ្នាំ1997 ចំណុចតែអ្វីដែលសំខាន់គឺនៅត្រង់ថាផ្នែកការដំឡើងទស្សនៈខិច្ចរបស់លោកស្រី Felusi ធ្វើឡើងគឺនៅចម្ប៉េដាច់ិនត្រៀមរៀបចំព្រឹត្តិការណ៍ដ៏សំខាន់នៅក្នុងខេត្តសីហានោះគឺគូបបង្កើតនៅគងតោប្រំដាប្រជាជនចិនហៅកថា PLA លោក Derek Grossman ដែលជាអ្នកវិភាគចនខ្ពស់ម្នាក់ខាងយុទ្ធាមកពីវិទ្យាល័យ Rand Corp បានកត់សម្គាល់ថាដំណើរទស្សនកិច្ចរបស់លោកស្រី Pelosi <laughs> មកកាន់កោះតៃវ៉ាន់នឹងធ្វើឲ្យទាំងជិននិងអាមេរិកស្ថិតនៅក្នុងស្ថានភាពមួយដ៏លំបាក ប៉ុលគឺមកខាងចិនដាច់ខាតត្រូវតែធ្វើប្រតកម្មឆ្លើយតបបើពុំដូច្នោះទេការជាទឹកចិត្តជំ pon លោកស៊ីជីងពីងនៅក្នុងជួរគណៈកម្មាធិការ Communication និងរងគូរង្កើគណៈបារសហរដ្ឋអាមេរិកលុបចោលដំណើរទស្សនកិច្ចនេះនោះតៃវ៉ាន់អាចនឹងបាត់បង់ជំនឿទៅលើទីក្រុងវ៉ាស៊ីនតោនដូចនេះដែរដោយពួកគេអាចកថាសហរដ្ឋអាមេរិកមិនហ៊ានប្រឈមមុខឬក៏ខ្លាចការសម្ lots គម្រាមរបស់ចិន មកទុននឹងពេលនេះគេមិនទាន់ដឹងច្បាស់ថាតើដំណើរទស្សនកិច្ចរបស់លោកស្រីផេឡូស៊ីនឹងធ្វើឡើងតាមផែនការឬក៏យ៉ាងណាទៅស្របពេលដែលលោកបៃដិនត្រូវបានគិរេកាថានឹងបើកកិច្ចសន្ទនាជាមួយលោកស៊ីជីងពីងនៅចុងខែក្តដានេះ ឯនការបំពេញទស្សនវិក័យទៅកាន់ទីក្រុងតៃប៉េរបស់លោកស្រី Pelosi ក៏ត្រូវធ្លាប់បានលុបចោលផងដែរកាលពីខែមេសាកន្លងទៅក្រៅពីដែលលោកស្រីฉลอง COVID-19 តែបាទទស្សនវិក័យនេះកាត់ឡើងមិនមែនថាតើវានឹងមានរឿងអ្វីកាត់ឡើងហើយតើចិត្តនឹងបញ្ចេញប្រតិកម្មបែបណាខ្លះ បាទតํานេកជំនាញយោធាដូចជា logo Ichichi <laughs> Isupe នៃឧត្តមសេនីយ៍ផ្កាយ3ជួរនិវត្តនៃกองកម្លាំងជើងគោកនៃกองកម្លាំងស្វ័យកັບពីជប៉ុនវាសឹងតែមិនអាចទៅរួចឡើយដែលចិននឹងបាញ់ទម្លាក់យន្តហោះដឹកមន្ត្រីកម្ពុជាអាមេរិកដូចជាប្រធានសភាតំណាងរាស្ត្រអាមេរិក ជាការបន្តះជារឿយៗចិនតែងតែបញ្ចេញប្រតកម្មឆ្លើយតបតាមតាមរយៈការបញ្ជូនសាប់ប្រមានក្នុងការធ្វើសកម្មភាពយោធានៅក្បែរកោះតៃវ៉ាន់នៅពេលដែលមន្ត្រីអាមេរិកមិនកាត់ថាឋានៈទៀបឬខ្ពស់នោះទេបំពេញទស្សនកិច្ចទៅកាន់កោះតៃវ៉ាន់មឡហើយខាងក្រោមនេះគឺអាចជាវិធីនាកាឆ្លើយតបរបស់ចិនគឺការបញ្ជូនយន្តហោះចម្បាំងទាំងវង យុនហ៉ោចំបាំងនៃកងទ័ពរំដោះប្រជាជនចិន PLA ត្រូវបានកេរៀកាថាបានហោះចូលទៅក្នុងតំបន់ដែនកំណត់អត្តសញ្ញាណកាពីតដែនអាកាសរបស់តៃវ៉ាន់ជាញឹកញាប់នៅក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះដើម្បីបង្កើននៅសម្ពាធនយោបាយទៅលើប្រធានាធិបតីតៃវ៉ាន់លោកស្រីស្តៃអ៊ីនវិននិងបង្ហាញពីសមត្ថភាពធ្វើសកម្មភាពយោធានៅក្នុងតំបន់ច្រករបស់តៃវ៉ាន់ដំណើរទស្សនកិច្ចរបស់លោកស្រីផេឡូស៊ីអាចនឹងជំរុញឲ្យចិនបញ្ជូនទៅយុនហ៉ោចំបាំងទាំងវង ចូលទៅក្នុងដំបន់ដែនកំណត់អត្តសញ្ញាណការពីដែនអាកាសរបស់តៃវ៉ាន់ជាទីដែលកន្លងមកយន្តហោះចម្បាំងរបស់ចិនរ៉បសឹបគ្រឿងហោះឆ្វែលនៅក្រៃពេដែលមន្ត្រីអាមេរិកបញ្ពេញទស្សនកិច្ចទៅកាន់តៃប៉េ គណៈតារាប្រចាំថ្ងៃខ្ពស់បំផុតនៃសកម្មភាពយន្តហោះចម្បាំងរបស់ចិននោះការពីថ្ងៃទី4ខែតុលាឆ្នាំ2021ជិះពេលដឹកយន្តហោះចម្បាំងចិនជាង53គ្រឿងហោះចូលក្នុងតំបន់កាពីតដែនអាកាសរបស់តៃវ៉ាន់ដោយជំរុញឲ្យសហរដ្ឋអាមេរិកដឹកនាំការធ្វើសម្ពាធយោធានៅក្បែរកោះតៃវ៉ាន់រីឯចិនក៏បានបញ្ជូននាវាចម្បាំងដឹកនាំការធ្វើសម្ពាធយោធាឆ្លៃតទៅវិញផងដែរពាក់ព័ន្ធទៅនឹងការកាត់ខ្សែបន្ទាត់កណ្ដាល នៅក្នុង سين ារីយោនេះចិនអាយនឹងបញ្ជូនយន្តហោះចម្បាំងឆ្លងកាត់ខ្សែបន្ទាត់កណ្ដាលនៃដំបន់ច្រកសមុទ្រតៃវ៉ាន់ដែលជាដំបន់ត្រណប់មួយបង្កើតឡើងដោយสหរដ្ឋអាមេរិកក្នុងឆ្នាំ1954ដើម្បីបង្ការចំលោះរវាងចិននិងតៃវ៉ាន់ យុនហោះចំបាំងចិនត្រូវបានកេរៀកកាថាបានហោះឆ្លងកាត់ខ្សែបន្ទាត់កណ្ដាលនេះម្ដងហើយម្ដងទៀតកាលពីខែកក្ដាឆ្នាំ2020នៅពេលដែលអតីតអនុរដ្ឋលេខាធិការនៃក្រសួងការបរទេសអាមេរិកលោកខិតក្រាច់បំពេញទស្សនកិច្ចនៅតៃវ៉ាន់យុនហោះចំបាំងចិនបានហោះកាត់ខ្សែបន្ទាត់កណ្ដាលនេះដែរកាលពីដើមខែកក្ដាឆ្នាំ2022នេះចំពេលដែលសមាជិកប្រិសុភីអាមេរិកលោករីកស្តុកបានបឹកសួរសុកទុកលោកស្រីស្តាយដល់ទីក្រុងតៃប៉េ លោកឈិះចុងដែលជាអ្នកស្រាវជ្រាវមួយរូបមកពីមុននីតិគូនយោបាយឈិះតៃវ៉ាន់ក៏យកស្រប់ដែរចំពោះសេណារីយោមួយនេះលោកបានបញ្ជាក់ដូចនេះថាសេណារីយោនេះអាចនឹងទៅរួចដែរដោយ PLA និងបញ្ជូនយន្តហោះចម្បាំងជាច្រាំងគ្រឿងហោះឆ្លងកាត់ខ្សែបន្ទាត់កណ្ដាលនៃតំបន់ជរសមុទ្រតៃវ៉ាន់ជាពិសេសគឺតំបន់ចន្លោះរវាងទីក្រុងតៃប៉ិនិងទីក្រុងស៊ីនឈូដែលជាចំណុចទុយចង្អៀតនៅក្នុងតំបន់ជរសមុទ្រតៃវ៉ាន់ តៃវ៉ាន់ទៅនឹងការធ្វើតេស្តមីស៊ីលនៅក្បែរកោះតៃវ៉ាន់ប្រតិកម្មតបតៗคลั่งคล้ายបំផុតរបស់จีนឆ្លើយតបទៅនឹងสหរដ្ឋអាមេរិកនៅកោះតៃវ៉ាន់ធ្លាប់បានកាលឡើងកាលពីឆ្នាំ1995នៅពេលនោះទីក្រុងប៉េកាំងបានធ្វើតេស្តបាញ់មីស៊ីលជាច្រើនគ្រាប់ដើម្បីទប់ទល់ដែនទឹកក្បែរកោះតៃវ៉ាន់ ការធ្វើទេះមីស៊ីលនេះគឺជាសារបញ្ហាអ្នកបង្ហាញដល់ការមិនពេញចិត្តរបស់ប៉េកាំងប្រឆាំងនឹងការសម្เร็จចិត្តរបស់អតីតប្រធានាធិបតីអាមេរិកលោក Bill Clinton ដែលអនុញ្ញាតឱ្យប្រធានាធិបតីជොបឆ្នោតតាមបែបប្រជាធិបតេយ្យដំបងគេបំផុតរបស់តៃវ៉ាន់គឺលោក Lee Teng-hui បំពេញទស្សនកិច្ចទៅកាន់សហរដ្ឋអាមេរិក ដឹកពេលនោះដែរចិនបានប្រកាសបង្កើនដំបានបដាច់មុខពិសេសនៅជុំវិញនឹងកោះដាវនៃការធ្វើតេស្តមីស៊ីលដោយធ្វើឲ្យការដឹកជញ្ជូនតាម سم ុតនិងតាមអាកាសក្នុងដំបានច្រក سم ុតតៃវ៉ាន់ត្រូវផ្អាកសកម្មភាព ប្រតិកម្មតាមរយៈ misi ថ្មីចុងក្រោយបំផុតនោះគឺកងទ័ព PLA បានបាញ់សិល្បង missile ballistic ប្រឆាំងនាវាផ្ទុកយន្តហោះចម្បាំងនៅក្នុងតំបន់សមុទ្រចិនខាងត្បូងកັບខែសីហាឆ្នាំ2020ជាការឆ្ល lãi តបទៅនឹងសមយុទ្ធជើងទឹករបស់សហរដ្ឋអាមេរិកពេលប៉ុណ្ណឹងការបញ្ជូនយន្តហោះចម្បាំងហោះពីលើកោះໄតវ៉ាន់ ក្រុមអ្នកជំនាញនិយមនៅក្នុងប្រទេសចិនបានលើកឡើងពីជំរើសមួយជាច្រើនដើម្បីឆ្លើយតបទៅនឹងដំណើទស្សនកិច្ចរបស់លោកស្រី Pelosi មកកាន់កោះតៃវ៉ាន់បើទោះជាវាអាចបង្កនូវហានិភ័យខ្ពស់ក្នុងការផ្ទុះជំនួសក៏ដោយក្នុងចំណោមជំរើសទាំងនោះត្រូវបានស្នើឡើងដោយក្សែរដ្ឋចិន Global Times ដែលតតួចឲ្យយោធាចិនបញ្ជូនលយន្តហោះចម្បាំងហោះពីលើឬក៏ចូលទៅក្នុងដែនអាកាសតៃវ៉ាន់តែម្ដងដែលជំរើសនេះអាចបង្កឲ្យមានភាពតានតឹងយោធារវាងចិននិងតៃវ៉ាន់ ទូយ៉ាងរដ្ឋមន្ត្រីការបរទេសតៃវ៉ាន់លោកឈីវគូឆេងបានប្រាប់សភាកាលពីឆ្នាំ2021ថាយោធាតៃវ៉ាន់នឹងចាត់វិធានការឆ្លើយតបយ៉ាងមុតជាទីបំផុតបើយន្តហោះចម្បាំងចិនហោះមកបាយឬចូលក្នុងដែនអាកាសតៃវ៉ាន់។ពាក់ព័ន្ធទៅនឹងហោះអមយន្តហោះរបស់លោកស្រីផេឡូស៊ី លោក ஹோ សេឈិនដែលជាអតីតនិពន្ធនៃយក្សស ائد កូឡូបតាមបានស្នើឡើងនូវគំនិតបញ្ជូនយន្តហោះចម្បាំងហោះអមយន្តហោះរបស់លោកស្រីភេឡូស៊ីដែលហោះទៅកាន់កោះតៃវ៉ាន់សកម្មភាពបែបនេះអាចនឹងដាក់សម្ពាធដល់ pilots ចិននិងអាមេរិកនៅក្នុងការបញ្ជាកុំឲ្យមានការខុសឆ្គងណាមួយកើតឡើង ដោយលោកវ៉ាងទីងយូដែលជាសមាជិកសភាໄតវ៉ាន់បាននិយាយឃើញថាលោកស៊ីជីងពីងកំពុងស្ថិតនៅក្នុងស្ថានភាពមួយដ៏លំបាកនៅក្នុងការចាត់វិធានការដោយប្រយុទ្ធប្រយែងផងនិងមើងមាត់ផងនៅមុនសមាជបកកុំមឹនីសចិនត្រូវធ្លាក់ បាននេះថាលោកស៊ីត្រូវតែចាត់វិធានការដើម្បីបំពេញចិត្តអ្នកនយោបាយជាតិនយមចិននៅក្នុងគណៈបព៉ផងតាមរយៈការធ្វើសកម្មភាពយោធានិងបញ្ជាឲ្យបាននៅរកឱកាសឆ្លៃតបជាអវិជ្ជមានណាមួយពីសនសហគមន៍អន្តរជាតិផងនៅក្នុងប្របတ်ជាតិកំពុងដោះស្រាយបញ្ហាសេដ្ឋកិច្ចនិងការទូតក៏បញ្ជាក់ផងដែរថាជម្លោះនឹងផែនការដំណើរទស្សនកិច្ចរបស់លោកស្រី Pheloosy ទៅកាន់កោះ Taiwan មានការខ្វែងគំនិតគ្នាជាច្រើនដោយអ្នកនយោបាយអាមេរិកដូចជាលោក Meg Gallagher ដែលជាសមាជិកសភាដែលមានអិទ្ធិពលមួយរូបមកពីកណបៈសាធារណរដ្ឋបានចម្រាញ់ឱ្យលោកស្រីផេឡូស៊ីបំពេញដំណាទស្សនកិច្ចទៅកោះតៃវ៉ាន់តាមការគ្រងទុកដោយលោកបានចាត់តុកការចំទោះទៅនឹងដំណើរទស្សនកិច្ចនេះគឺជាការបង្ហាញពីភាពតឹងខោនៃនយោបាយការបរទេសរបស់សហរដ្ឋអាមេរិក ក៏ប៉ុន្តែអ្នកជំនាញដូចជាលោក Roy Enhas <coughs> មកពីវិជាស្ថាន Brookings បាននិយាយថាលោកស្រី Phyllis Cooke គាត់តែពិចារណាឡើងវិញនៅពេលវេលាក្នុងការបំពេញទស្សនៈកិច្ចទៅកាន់កោះតៃវ៉ាន់ព្រោះថាក្នុងខែសីហាឬក៏ថ្ងៃទី1ខែសីហាតែម្ដងគឺជាថ្ងៃខួបបង្កើតទៅកងតពុះ PLA ដូច្នេះចិននឹងចាត់វិធានការឆ្លើយតបជាអតិបរមាឲ្យមានលេសចោតអាមេរិកថាគឺជាអ្នកបង្ករឿងមុនតែប៉ុណ្ណោះ លោកបានបញ្ធាំថាលោកស្រី Pelosi អាចបញ្ហានៃការគ្រប់គ្រងចំពោះតៃវ៉ាន់នៅក្នុងខែសីហាដោយសន្យាបំពេញទស្សនកិច្ចនៅពេលវេលាផ្សេងណាមួយពីព្រោះថាទោះជាមានរឿងអវ័យកើតឡើងនៅក្នុងការបោះឆ្នោតពាក់កណ្ដាលអាណត្តិនៅខែវិច្ឆិកាឆ្នាំ2022នេះក៏ដោយក៏លោកស្រីនៅតែអាចកាន់តំណែងជាប្រធានសភាដំណាងរីអាមេរិករហូតដល់ថ្ងៃទី3ខែមករាឆ្នាំ2023ការបំពេញដំណើការទស្សនកិច្ចនៅក្នុងឆ្នាំគឺជាពេលវេលាល្អតុបិតវិ សង្គ្រាមព្រັດតកម្មខ្លាំងក្លា២ចិនសម្រាប់លោក Ryan House <coughs> យុទ្ធសាស្ត្រចំបងរបស់សហរដ្ឋអាមេរិកចាប់តាំងពីឆ្នាំ1950មកគឺធានាសន្តិភាពនិងស្ថិរភាពក្នុងតំបន់ច្រកសមុទ្រតៃវ៉ាន់ដូច្នេះអាមេរិកគួរតែធ្វើសកម្មភាពដែលអាចសម្រេចបាននៅវត្ថុបំណងនេះជាជាងបង្កើតលេះមួយឲ្យចិន